ផ្លូវចូលទៅនឹងច្រក Grand ភ្នំពេញប្រិមត្តគឺបង្កឡើងដោយរថយន្តម៉ាស្អីទេប្រិមត្តអត់តិចទេខ្ញុំដាក់យកផ្លាកលេប្រិមត្តខ្ញុំអត់ស្គាល់ម៉ាកឯងបានបណ្ដាលបុកម៉ូតូនៅទ្រូងផ្លូវខាងនោះមួយចំហៀងហើយប្រិមត្តហើយបានឡងបានរេចង្កូនមកបុកនឹងម៉ូតូសង់ទៅដល់ណាបាត់ប្រិមត្តម៉ូតូដូចជាសង់រីប្រមាណទេប្រិមត្តហើយបានបណ្ដាលឲ្យបរោះ២នាក់រងរបួសត្រូវបញ្ជូនទៅមន្ទីរពេទ្យបាត់ហើយប្រិមត្តឥឡូវយើងមើលរូបភាពជាក់ស្ដែងប្រិមត្តគឺកំណោបាក់បែកនៃបំណែករបស់ម៉ូតូប្រិមត្តគឺពីសពេញខ្នល់តែម្ដងប្រិមត្តហើយរីឯម្ចាស់រថយន្តហ្នឹងគឺបើតាមប្រជាពលរដ្ឋគាត់ថាម្ចាស់រថយន្តហ្នឹងគាត់គេចខ្លួនបាត់ហើយប្រិមត្តនៅប្រិមត្តនេះយើងមើលបំណែកនៃខោអាវម៉ូតូប្រិមត្តគឺបែកឆាត់ឆាយពេញខ្នល់តែម្ដងប្រិមត្តអីនេះមួកអស់ប្រិមត្តមួកហើយនោះប្រិមត្តហ្នឹងម៉ូតូ2គ្រឿងហើយនឹងរថយន្ត1គ្រឿងប្រិមត្តគឺបងប្អូនសមាជិកចរាចរគឺគាត់តែយកមកដាក់ឯគ្នាតែម្ដងប្រិមត្តម៉ូតូ1គ្រឿងគឺមានផ្លាកលេខភ្នំពេញ1BU 58និង56ប្រិមត្តរីឯម៉ូតូ1គ្រឿងទៀតគឺភ្នំពេញ1 HJ 94ប្រិមត្តហើយរីឯរថយន្តបង្កហៅនោះប្រិមត្តគឺមានផ្លាកលេខភ្នំពេញ PBH 2205ប្រិមត្តហើយរីឯតួរថយន្តខាងក្រោយគឺគ្មានប៉ះពាល់ទេប្រិមត្តគឺខូចខាតមកកំណាត់មុខប្រិមត្តយើងមើលទៅធ្លាក់កាងស្អីអស់ប្រិមត្តនឹងប្រិមត្តយើងមើលរបស់បោលបាញ់អស់លីងប្រិមត្តឲ្យគេសុំអធិស្ឋានផងតែខ្ញុំមិនស្គាល់ឡាម៉ាប្រយុទ្ធប្រិមត្តគឺរបស់លបាញ់អស់តែម្ដងប្រិមត្តគឺធ្លាក់មកកំណាត់មុខតែម្ដងប្រិមត្តហើយបើតាមពពុះពីជីវរដ្ឋតែគាត់ឃើញហេតុការណ៍ហ្នឹងគឺគាត់បានបញ្ជាក់ថាពីដំបូងឡើយមករថយន្តប្រហែលជាចេញពីច្រកក្រែនភ្នំពេញមកត្រង់ដល់ពេលមកដល់ផ្លូវមានផ្លូវមួយច្រកចេញពីកន្លែងបរិយនេះប្រិមិត្តក៏បានប៉ះជាមួយម៉ូតូមួយគ្រឿងប៉ះដំបូងនោះគឺម៉ូតូម៉ាកត្រីមសុងភ្នំពេញមួយ HJ 94ប្រិមិត្តគឺយើងមើលប្រិមិត្តគឺវាចំពោះវាអាចង្វាក់អាឈ្នន់កម្មអីអស់ប្រិមិត្តនឹងហើយបានប៉ះជាមួយម៉ូតូនឹងហើយបានរេចង្កូតមកប៉ះមួយម៉ូតូតែមានផ្លាកលេខភ្នំពេញ1BU 5856ថែមទៀតប្រិមត្តនឹងហើយប្រិមត្តយើងមើលទៅគឺខូចខាតយ៉ាងខ្លាំងមែនទែនប្រិមត្តខូចខាតធ្ងន់មែនទែនប្រិមត្តហើយរាយឯកកញ្ចក់ម៉ូតូទៅមុខអស់ហើយរាយឯកុងទ័រអីប្រិមត្តយើងមើលកុងទ័រឡើងស្រត់ទៅក្នុងអស់បានប្រិមត្តអត់ទេក្រែនញ៉ាដែរមេពណ៌មាន1បុក5ទៅ598មេអត់ស្គាល់ដល់ក្រែនមកពេញហ្នឹងហើយប្រិមិត្តយើងមើលស្ថានភាពម៉ូតូដល់កប្រិមិត្ត83ចុះ
មេបាទឡើងចង់និយាយថាបើសិនមកពីផ្លូវជាជាថារាមកត្រង់មកអាហ្នឹងផ្លូវយើងទៅក្រែនមកចូលក្នុងក្រែនមកក៏ថាអត់ទាន់ដល់ផ្លូវចូលក្រែនទេហ្នឹងហើយប្រិមិត្តយើងមើលរូបភាពចាប់ស្ដែងគឺម៉ូតូទាំងពីរនេះគឺខូចខាតហើយច្រើនមែនតើប្រិមិត្តច្រើនមែនតើប្រិមិត្តមែនផ្លូវហាណូយណាខ្ញុំកំពុងឡាយនេះហ្នឹងហើយប្រិមិត្តឲ្យយើងមើលរូបភាពចាប់ស្ដែងប្រិមិត្តនឹងហើយប្រិមិត្តតាមវិជាពរដ្ឋគាត់បានបញ្ជាក់ថាបរិសដែលរួមដំណើរម៉ូតូហ្នឹងគឺរងរបួសធ្ងន់ត្រូវបញ្ជូនទៅមន្ទីរពេទ្យបាត់ហើយប្រិមិត្តទេសាសនាបងមួយឯណាមែនឯណាបើប្រកាសបញ្ជាក់បន្ថែមឥឡូវខ្ញុំចាញ់ពីក្រែននំពេញផ្លូវអាណូយវិញហ្នឹងមើលបុកចូលក្នុងក្រែនមកបុកឡើងមកត្រង់ព្រោះ5កាំ8មកបុកឡើងត្រង់មកគេហេតុការហ្នឹងហើយហ្នឹងហើយប្រិមត្តយើងមើលរូបភាពឲ្យចាក់ស្ដាយម្ដងហើយម្ដងទៀតប្រិមត្តផ្លូវអាណូយបុកក្រែននំពេញទៅត្រង់ឡើង5កាំ8ហ្នឹងវិញហ្នឹងមែនបាទមេបាទបាទផ្លូវហ្នឹងហើយហ្នឹងហើយប្រិមត្តយើងមើលរូបភាពរូបភាពឡានហើយប្រិមត្តគឺធ្លាក់មកកំណត់មុខអស់ហើយប្រិមត្តឲ្យ stop ទៅសងខាងគឺបែកតិចទីតែម្ដងប្រិមត្តតិចទីតែម្ដងប្រិមត្តនំពេញអាផ្លូវហាណូយណាឃើញបងអាទៅឡើយហើយបើតាមប្រភពពីវិជាប្រវត្តិគាត់ឃើញហេតុការណ៍ហ្នឹងប្រិមត្តគឺគាត់បានបញ្ជាក់ថាតកង់រថយន្តគឺគេចខ្លួនបាត់ហើយប្រិមត្តគឺរត់គេចខ្លួនបាត់ទៅហើយណាប្រិមត្តហើយរីឯយើងមើលម៉ូតូពួកគាត់ទាំងទីហ្នឹងគឺអូខាតទាំងស្រុងតែម្ដងប្រិមិត្តយើងមើលអាកន្លែងច្បាក់ម៉ូតូគេហៅថាក្របច្បាក់អីប្រិមិត្តគឺកំពុតកពីវអស់ហើយប្រិមិត្តហើយក៏សូមជួយ share ចែករំលែកព័ត៌មាននេះអ្នកមួយផងប្រិមិត្តអសូមបញ្ជាក់ផងទៀតប្រិមិត្តអាករណីនេះគឺកើតឡើងនៅវេលាម៉ោង 12:40 នាទីប្រិមិត្តគឺបង្កហើយឡើងដោយរថយន្តម៉ាកភ្នំពេញ 2B2205ហើយក៏បានប៉ះជាមួយម៉ូតូដែលមានផ្លាកលេខភ្នំពេញ 1AJ9494 ប្រិមិត្តហើយក៏រេចង្កូតមួយជ្រុលនឹងម៉ូតូដែលមានផ្លាកលេខភ្នំពេញមួយគ្រឿងទៀតប្រិមិត្តគឺមានផ្លាកលេខភ្នំពេញ 1BU5856 ប្រិមិត្តហើយយើងមើលនៅកន្លែងការថែនេះប្រិមិត្តគឺអាសម្បោយើងចង់និយាយថាគំតិចគំទីនៃម៉ូតូណាប្រិមិត្តគឺកំបាំងគឺស្អីហ្នឹងប្រិមិត្តគឺបែកចាត់ចាយតិចទីតែម្ដងប្រិមិត្តតិចទីតែម្ដងប្រិមិត្តហ្នឹងហើយប្រិមិត្តយើងមើលដំបូងឡើយគឺគាត់បានប៉ះនៅកន្លែងនោះប្រិមិត្តគឺបានបុកនៅកន្លែងនោះរហូតដល់គាត់រេចង្កូតបានទៅបុកនឹងម៉ូតូដែលមកខាងស្ដាំដៃរបស់គេខាងនោះតែម្ដងប្រិមត្តហើយឥឡូវនេះរថយន្តបង្កក៏ដូចជាម៉ូតូពីរគ្រឿងហ្នឹងត្រូវបងបងសមត្ថកិច្ចខាងចរាចរណ៍ផ្លូវគោគឺគាត់បានយកទៅដាក់នៅគេមហើយប្រិមត្តគឺដាក់នៅគេមហើយហើយបើសិនយើងតាមមើលយើងមើលកំនោះនេះទៅប្រិមត្តគឺប៉ះតាំងពីនេះរហូតមកដល់ខាងនេះប្រិមត្តបើយើងមើលតាមកំនោះដែលបងបងគាត់គូសហើយក៏ដូចជាស្នាមប្រិមត្តគឺស្នាម
ណាមកង់អុសនេះប្រិមិត្តយើងមើលនេះបាទអរគុណច្រើនណាស់ប្រិមិត្តដែលយំតាមដានអង្គភាពសាព័ត៌មាន CSL TV ហ៊ុនយូយើងខ្ញុំគណៈពេលនេះផងដែរខ្ញុំបាទ CSL 010ក៏សូមបញ្ចប់ការផ្សាយការ live ក្រុមនេះហើយក៏សូមអរគុណរាល់ការ share ចែករំលែកព័ត៌មានតតគ្នាប្រិមិត្តសូមអរគុណ